ទូតជនជប៉ុនបានលើកឡើងថាកម្ពុជាជាទីផ្សារល្អសម្រាប់ការវិនិយោគលើវិស័យមហោបាហាដើម្បីដេញតាញភ្នียวទេសចរ ទូតជនជនជាតិជប៉ុនបានអះអាងថាកម្ពុជាមានបរិយាកាសល្អជាងគេនៅក្នុងតំបន់អាស៊ីនៅក្នុងកາວិនិយោជក្នុងនោះមានវិស័យមហោបាហាជាដើមដើម្បីតេកទៀងភ្នៀវទិសចរបរទេសឲ្យកាន់តែច្រើនមកលេងកម្សាន្តនៅកម្ពុជាខណៈប្រទេសមួយនេះមានរូមនាធានទិសចរដសម្បូរបែបជាច្រើនដែលក្នុងនោះមានប្រាសាទអង្គរវត្តដ៏ល្បីល្បាញនៅលើពិភពលោកនៅក្នុងពិធីបើកសម្ពោធភោជនីយដ្ឋានយ៉ាគីនិគូលំដាប់លេខ1នៃប្រទេសជប៉ុន វ៉ាយុសៃតូកាលពីល្ងាចថ្ងៃទី16ខែកុម្ភៈនេះលោកមូរ៉ាតាដៃស៊ូកេដែលជា CEO របស់ក្រុមហ៊ុនមូរ៉ាតានឹងជាម្ចាស់ពុជនាយកឋានបានលើកឡើងថាបន្ទាប់ពីមានការធូរស្បើយនឹងការឆ្លងរាលដាលជំងឺ Covid-19 សេដ្ឋកិច្ចរបស់កម្ពុជាកំពុងមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃហើយជីវភាពរបស់ប្រជាពលរដ្ឋ ក៏មានសមត្ថភាពអាចទទួលយកនៅប្រភេទមហោបហាលបៃលបាយរបស់ពិភពលោកគណៈកម្មការនៃភ្នียวទិសចរក៏បានចាត់បដាមងើបឡើងវិញដែរលោកបន្តថាជាមួយនឹងការស្ទោះងើបឡើងវិញនៃវិស័យសេដ្ឋកិច្ចនេះទើបក្រុមហ៊ុនលោកហ៊ានបោះតុនវិនិយោគនៅក្នុងវិស័យមហោបហាលំដាប់ពិភពលោកក៏ដូចជាបានចូលរួមដើម្បីតេកទៀងភ្នียวទិសចរបរទេសដែលពួកគេអាចចាត់ទុកកម្ពុជាមានមហោបហាលបៃលបៃរបស់ពិភពលោកនឹងបានបាននឹងបានយកចិត្តទុកដាក់ពីសុខភាពរបស់ភ្នียวផងដែរ ពិតជាមានអ្នកដែលចង់ញ៉ាំសាច់វ៉ាគីនៅប្រទេសជប៉ុនហើយក៏មាននៅកម្ពុជាភ្នំពេញដែរគាត់អញ្ជើញមកលេងព្រះរាជាណាចក្រកម្ពុជាមិនងុំមកក៏ឆែកមើលថាគាត់អញ្ជើញមកលេងភ្នំពេញឬក៏នៅសៀមរាបហើយក៏អាចឆែកមើលអូនៅភ្នំពេញយើងគឺមានសាច់អាំងជប៉ុនលំដាប់ពិភពលោកហើយយើងប្រៅវ៉ាគីផុសជប៉ុនអញ្ចឹងក៏អាចឆែកមើលថាអូទោះជាទៅលេងនៅស្រុកខ្មែរយើងក៏មានរបស់អស់នឹងភាសាបានដែរ ហើយមួយទៀតជនជាតិបរទេសជាពិសេសជនជាតិអឺរ៉ុបហ្នឹងគាត់ចូលចិត្តឆែកមើល Trip Advisor ណាជាដូច Facebook មួយដែរបរហាពីនេះហ្នឹងអញ្ចឹងគាត់អាចឆែកមើលធោនៅក្នុងភ្នំពេញយើងក៏មានវ៉ាយូ ساي តដែរអញ្ចឹងយើងអាចចូលរួមអូស្ទានភៀវទៅជប៉ុនហើយនិងបរទេសផ្សេងៗមកបានដែរបាទអញ្ចឹងចាប់ពីថ្ងៃនេះតទៅរហូតដល់មួយអាទិត្យជើងហ្នឹងយើងមានតម្លៃចុះតម្លៃពិសេស10%ហើយយើងមានមុខខ្លះរហូតដល់ដូចជា អឺវត្តយឺផជប៉ុនហ្នឹងក៏មានចោះរហូតដល់50%ដែរយើងមានជាគភផងឲ្យភ្ញៀវតែអញ្ជើញចូលមកបានលោកធួនសីនានប្រធានសមាគមទិសចរអាស៊ីប៉ាស៊ីហ្វិកបាតាបានលើកឡើងថាការបើកជាបន្តបន្តនៅហាងមហោបាហា សម្ពាធបំពាក់ឬក៏វត្ថុប្រាប្រាស់ជាដាមនោះដែលជាលំដាប់ពិភពលោកឬក៏ប្របីនៅក្រៅប្រទេសគេហៅថា brand គឺជាសញ្ញាដ៏ល្អនឹងបានជួយជំរុញនរភាពជឿនលឿនភាពសម្បូរបែបរបស់ប្រទេសកម្ពុជាក្នុងការទាក់ទាញភ្ញៀវទេសចរលំបន្ទោថាមួយវិញទៀតក៏ជាការផ្ដល់ទំនុកចិត្តដែរដល់ភ្ញៀវទេសចរដែលមកលេងកម្សាន្តនៅកម្ពុជាដែលបានមើលឃើញមានហាងលក់ម្ហូបអាហារល្អៗលំដាប់ពិភពលោកដែលអាចបញ្បង្ហាញថាកម្ពុជាបានកិត្តិគុពីសុខភាពលើផ្នែកម្ហូបអាហារនេះ គួរបញ្ជាក់ថាក្រៅពីវិស័យមហោបាហាវិនិយោគិនជប៉ុនបានបោះទុនវិនិយោគលើវិស័យជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាដែលមានដូចជាវិស័យរោងចក្រសហគ្រាសរົດយន្តកសិកម្មការផលិតឱសថសហការសហការសាងសង់ទំនូវរិយអគារសនីហើយបងយងតាមអគ្គនាយកដ្ឋានគយនិងរដ្ឋតកកម្ពុជានៅក្នុងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺជប៉ុនបានឈរនៅលំដាប់ទី5ក្នុងការធ្វើពាណិជ្ជកម្មក្នុងប្រទេសកម្ពុជា។